ស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួបវេជ្ជកររបស់យើងមួយទៀតអ៊ឺហ្គាយ៉ូទម្រង់វេជ្ជករនេះប្រើនៅពេលដែលយើងសន្និដ្ឋានអំពីអ្វីមួយដែលយើងមិនដឹងច្បាស់ឥឡូវយើងមកមើលឧទាហរណ៍ទាំងអស់គ្នាថាគាត់សួរថាហុកស៊ីម៉ាឃីស៊ីម៉ូតផូសាសយ៉ូហុកស៊ីម៉ាឃីស៊ីម៉ូតផូសាសយ៉ូថាគាត់សួរថាហុកស៊ីតើឯងឃើញម៉ាកដែរទេហុកស៊ីក៏ឆ្លើយតបវិញថាអាម៉ាខូភីសូភេអ៊ីស៊ីលកយោអាកាខូភីសូភេខាន់ដាហ្គោហេតកោឌិនយោអាម៉ាខូភីសូភេអ៊ីស៊ីលកយោអាកាខូភីសូភេខាន់ដាហ្គោហេតកោឌិនយោហុកស៊ីក៏ឆ្លើយថាប្រហែលជាគាត់នៅហាងកាហ្វេហើយមើលទៅពីព្រោះខ្ញុំឮថាគាត់ទៅទីនោះនៅក្នុងស្ថានភាពនេះហុកស៊ីមិនបានឃើញច្បាស់ថាម៉ាកបានទៅហាងកាហ្វេទេគ្រាន់តែឮម៉ាកនិយាយប៉ុណ្ណោះនៅក្នុងស្ថានភាពបែបនេះយើងអាចប្រើទម្រង់វេយ្យាករណ៍អ៊ឺលកយឥឡូវយើងតមកឧទាហរណ៍មួយទៀតថាគាត់សួរថាអូជេយ៉ាងកាំងស៊ីដូថេនីស៊ូឈីរ៉ូខាស៊ីលកាយូអូជេយ៉ាងកាំងស៊ីដូថេនីស៊ូឈីរ៉ូខាស៊ីលកាយូថាគាត់សួរថាតើឯងគិតថាយ៉ាងកាំងទៅលេងថេនីសដែរទេកាលពីម្សិលមិញណាគាត់ឆ្លើយតបវិញថាអាម៉ាអង្ខាស៊ីលកាយូយេចនេថេនីស៊ីរលមូឈិនដាហ្គោហេតតនកតខាថាយោអាម៉ាអង្ខាស៊ីលកយោយេចនេថេនីស៊ីរលមូឈិនដាហ្គោហេតតនកតខាថាយោណាគាត់ឆ្លើយថាខ្ញុំសង្ស័យថាគាត់ប្រហែលជាមិនទៅទេកាលពីមុនដូចជាគាត់និយាយថាគាត់មិនចេះលេងថេនីសទេនៅក្នុងស្ថានភាពនេះណាគាត់មិនបានឃើញច្បាស់ថាយ៉ាងកាងគាត់មិនចេះលេងថេនីសទេក្នុងស្ថានភាពបែបនេះយើងអាចប្រើជាមួយនឹងទម្រង់វេយ្យាករណ៍អ៊ឺលកយឥឡូវយើងមកមើលនិយមន័យទាំងអស់គ្នាដើម្បីឲ្យកាន់តែច្បាស់ទម្រង់វេយ្យាករណ៍នេះប្រើនៅពេលដែលយើងសន្និដ្ឋានអំពីអ្វីមួយដែលយើងមិនដឹងច្បាស់អំពីវាវាត្រូវបានប្រើតែក្នុងចំណោមមិត្តភក្តិជិតស្និទ្ធប៉ុណ្ណោះហើយប្រើតែក្នុងការសន្ទនាតែប៉ុណ្ណោះមិនមែនក្នុងទម្រង់ជាលាយលក្ខណ៍អក្សរនោះទេបន្តទៀតយើងមកមើលការប្រើប្រាស់ទម្រង់វេយ្យាករណ៍នេះទាំងអស់គ្នាបងប្អូនអាចស្កប់វីដេអូហើយទន្ទិញវាឲ្យចាំជាបន្តទៀតខ្ញុំដាក់លំហាត់ឲ្យបងប្អូន3ធ្វើសូមបំពេញចន្លោះហើយបកជាភាសាខ្មែរឲ្យខ្ញុំរួចខមមិននៅខាងក្រោមវីដេអូជាចុងក្រោយយើងមកមើលកំណត់ចំណាំចំនួន3-4បន្តទៀតចំណាំទី1ទម្រង់វេយ្យាករណ៍នេះអាចប្រើដើម្បីបដិសេធជាមួយនឹងដៃគូរបស់យើងដោយទន់ភ្លន់វាមានន័យថាគំនិតរបស់អ្នកផ្ទុយពីគំនិតរបស់ដៃគូសន្ទនារបស់យើងយើងមើលឧទាហរណ៍ថាគាត់និយាយថា Achim yodol ca chu balal kayo Achim yodol ca chu balal kayo ថាគាត់សួរថាតើយើងគួរចេញដំណើរនៅពេលព្រឹកម៉ោង8ឬហើយណាគាត់ឆ្លើយវិញថាគឺស៊ីកាណេនឹងខេលីម៉ានីម៉ាខិលកយោគឺស៊ីកាណេនឹងខិលីម៉ានីម៉ាខិលកយោណាគាត់ឆ្លើយតបវិញថាម៉ោងនឹងផ្លូវស្ទះហាអញ្ចឹងយើងឃើញថាដៃគូសន្ទនា2នាក់ហ្នឹងគឺមានគំនិតពីរផ្សេងគ្នាមែនទេអញ្ចឹងវាត្រូវនឹងលក្ខខណ្ឌរបស់យើងយើងអាចប្រើទម្រង់វេយ្យាករណ៍អ៊ឺលកយោបានឥឡូវយើងមកមើលកំណត់ចំណាំទី2ទម្រង់វេយ្យាករណ៍នេះប្រើតែនៅពេលដែលអ្នកនិយាយប៉ុណ្ណោះដែលដឹងអំពីការសន្និដ្ឋាននោះវាប្រើមិនបាននៅពេលដែលអ្នកទាំងពីរដឹងទាំងអស់គ្នានោះទេឥឡូវយើងមើលឧទាហរណ៍
하건 예타 추마가지 퍼서 매진 태어네요. 추마가지 퍼서 매진 태어네요. 하건 예타 와우 루 어핀 마뜻 몽. 너페 다 영 덩 엄피 포르미엔 능 다에 យើង មិន អាច ប្រើ ទម្រង់ វេយ្យាករណ៍ អ៊ឺ ក៏ យោ បាន ទេ ចឹង យើង មិន អាច អាន ទេ យើង អាន ទម្រង់ វេយ្យាករណ៍ ដែល យើង ត្រូវ ប្រើ គ្រូគេយោ យ៉ង ហ្វាកា ឈេមី អ៊ីន្ណា ផាយោ គ្រូគេយោ យ៉ង ហ្វាកា ឈេមី អ៊ីន្ណា ផាយោ មញ្ញម បយល ហើយ ហើយ ចឹង យើង ដល់ កំណត់ ចំណាំ ទី 3 ការប្រើសំឡេងនៅក្នុងប្រយោគគឺដំឡើងសំឡេងថ្នមៗនៅខាងចុងយើងមើលឧទាហរណ៍ហាគាត់សួរថាខាងវុនដូននាស៊ីកាអតុនជីអាសេអូខាងវុនដូននាស៊ីកាអតុនជីអាសេអូហាគាត់សួរថាតើអ្នកដឹងពីអាកាសធាតុនៅខាងវុនដូដែរឬទេ ណាក៏ឆ្លើយវិញថាភុកជុគិរាសោអ៊ុលភូដាឈូអ៊ុលកយោភុកជុគិរាសោអ៊ុលភូដាឈូអ៊ុលកយោអតិបៃនេះគ្រាន់តែជាការបញ្ចេញសម្លេងទេចឹងអត់ពិបាកពន្យល់ច្រើនទេយើងបន្តមកកំណត់ចំណាំទី 4 នៅក្នុងទម្រង់អ៊ឺលកយោមានការជឿជាក់តិចជាងទម្រង់អ៊ឺលកយោយើងមើលឧទាហរណ៍ទាំងអស់គ្នាឧទាហរណ៍ទី 1 សុយ៉ងស៊ីកាឆមស៊ីមឺលមកកស៊ឺលកាយោសុយ៉ងស៊ីកាឆមស៊ីមឺលមកកស៊ឺលកាយោហាក៏សួរថាតើសុយ៉ងញ៉ាំបាយហើយឬនៅនោះ ណាក៏ឆ្លើយថាមកកស៊ឺក៏យោជីគឹមសេស៊ីឆានាយោមកកស៊ឺក៏យោជីគឹមសេស៊ីឆានាយោណាក៏និយាយថាប្រហែលជាញ៉ាំហើយឯងពួកឯងឥឡូវម៉ោង 3 ឯងនៅក្នុងស្ថានភាពនេះណាក៏អត់បានឃើញថាសុយ៉ងក៏ញ៉ាំបាយឬក៏មិនញ៉ាំនោះទេ ប៉ុន្តែគាត់សន្និដ្ឋានដោយផ្អែកលើម៉ោងម៉ោង3ឯងអញ្ចឹងគួរតែគាត់ញ៉ាំបាយហើយឯងវាអត់ច្បាស់ទេអញ្ចឹងយើងមើលឧទាហរណ៍ទី 2សំណួរដដែលខាក៏សួរថាសុយ៉ងស៊ីកាឆមស៊ីមឺមកកស៊ឺលកែអូសុយ៉ងស៊ីកាឆមស៊ីមឺមកកស៊ឺលកែអូណាក៏ឆ្លើយថា មកកស៊ឺលកយោអាកាសិកតាំងអេផាប់មកគឺរខន្តាគូហាតរាគូយោមកកស៊ឺលកយោអាកាសិកតាំងអេផាប់មកគឺរខន្តាគូហាតរាគូយោណាក៏ឆ្លើយថាប្រកាសជាញ៉ាំហើយឯងពីព្រោះមុននឹងគាត់បាននិយាយថាគាត់ ទៅភោជនីយដ្ឋានដើម្បីញ៉ាំឥឡូវយើងចប់មេរៀនយើងហើយកុំភ្លេចធ្វើលំហាត់ឲ្យខ្ញុំវិញផងណាកុំភ្លេចឲ្យមេដៃកុំភ្លេចចុចសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗជាបន្តទៀតអរគុណបាយបាយ